បាទសូមរីករាយមកកាន់ការធ្វើសេចក្តីអធិប្បាយលើសំណេរតាមសេចក្តីដែលបញ្យលក្រុមមធិនបតទី20គឺធ្វើអ្វីធ្វើឲ្យគុំនៅលើបង្កើតគេដើម្បីឲ្យដឹងខ្លឹមសារយ៉ាងណានោះសូមរងចាំតាមដានទេសនានៃការបញ្យលរបស់ខ្ញុំបាទដូចតទៅប្រធានបទទី20សុភាសិត1បានពោលថាធ្វើអ្វីធ្វើឲ្យហើយគុំនៅឡើយបង្កើតគេចូលស្រ័យបញ្ជាក់បើសូមមើលការបញ្យលនៃអធិនរូបនេះចំក្រោមបុគ្គលទាំងឡាយគួរគប្បីធ្វើអ្វីមួយឲ្យបានចប់ចុងចប់ដើមមិនគួរធ្វើនេះបន្តិចធ្វើនោះបន្តិចដូចបុរាណលោកតែងពោលថាធ្វើនេះធ្វើនោះមិនឈ្មោះត្រង់ណាបានន័យថាគ្មានបានសម្រេចសេចក្តីអ្វីទាំងអស់ចុងក្រោយគឺនាំទុកដាក់ខ្លួនដែលត្រូវធ្វើកិច្ចការដដែលដដែលច្រើនដងនាំឲ្យខាតបង់ពេលវេលាដូច្នេះហើយសុភាសិតនេះចង់អប់រំថាត្រូវធ្វើកិច្ចការមួយមួយឲ្យបានសម្រេចសិនសឹមធ្វើកិច្ចការផ្សេងផ្សេងទៀតបើសូមមើលការបញ្យលដូចខាងក្រោមក៏ដូចជាការធ្វើសេចក្តីអធិប្បាយនេះសំរេចទៅសេចក្តីបែបបញ្យលជាការពិតណាស់មនុស្សមួយចំនួនហេតុតែប្រចាំច្រណែនគ្នាធ្វើការឲ្យតែរួចពីដៃឯអ្នកខ្លះទៀតធ្វើនេះបន្តិចធ្វើនោះបន្តិចសម្រេចសម្រួលទៅឥតបានការអ្វីទាំងអស់ខាតទាំងពេលខាតទាំងប្រយោជន៍ដោយសារមើលឃើញទៅអវិជ្ជមានទាំងនេះហើយទើបមានសុភាសិតមួយអប់រំថាធ្វើអ្វីធ្វើឲ្យហើយកុំនៅឡើយបង្កើតគេតើសុភាសិតនេះបង្កប់នូវតម្លៃអប់រំអ្វីខ្លះដើម្បីជាស្ពានឈានទៅដល់ការបកស្រាយជាដំបូងគួរយល់នៅពីគន្លឹះជាមុនសិនដូចជាធ្វើគេនិងបង្កើតពាក្យថាធ្វើសំដៅដល់ទង្វើដែលបានស្ដែងឡើងរីឯគេគឺអ្វីៗដែលបានសល់ទុកឲ្យផងដែរចំណែកឯបង្កើតបានន័យថាការធ្វើឲ្យកើតឬនាំឲ្យកើតចេញជារូបរាងតាមរយៈសុភាសិតនេះគេចង់បានន័យថារាល់ពេលធ្វើអ្វីក៏ដោយត្រូវធ្វើឲ្យហើយសិនសឹមធ្វើកិច្ចការមួយទៀតនោះអាចនឹងជោគជ័យនៅក្នុងជីវិតបានក្នុងជីវភាពប្រចាំថ្ងៃមានអ្នកខ្លះមិនច្បាស់អ្វីទាំងអស់ព្រោះតែធ្វើនេះបន្តិចធ្វើនោះបន្តិចមិនដឹងថាអ្វីដែលខ្លួនធ្វើនោះនឹងត្រូវចប់ពេលណានោះទេជាក់ស្ដែងណាស់នៅក្នុងផ្ទះមួយកូនចៅខ្លះលាងចានទុកឆ្នាំងលាងឆ្នាំងទុកចានមិនតែធ្វើឲ្យហើយឡើយហើយតែងតែទុកនេះទុកនោះចាំព្រឹកចាំលៀងដល់ពេលកន្ទល់វាឡើងកកោពេញនោះបង្កើតជាមេរោគជួនអាចធ្លាក់ចានបែកអស់ក៏ថាបានអ្វីដែលគួរឲ្យកត់សម្គាល់នោះគឺនៅក្នុងរឿងចៅចាក់ស្មុកដែលមានជំនាញចាក់ស្មុកក៏ឡើងតែជ្រើចុងថ្នោតដោយគិតថាស្មុកមួយតម្លៃ10សេនហើយមួយថ្ងៃត្រូវចាក់ឲ្យបាន1000និងបាន100រៀលដើម្បីលួសខ្ញុំបំរើបើអ្នកបំរើមិនស្ដាប់នឹងវាយរហូតដល់លើកដៃលើកជើងផងនោះក៏ធ្លាក់ពីលើចុងថ្នោតបាទក៏ប៉ុន្តែគេចេះតោងធាងថ្នោតជាប់សកម្មភាពនេះបានបញ្ជាក់ថាគ្រប់កិច្ចការទាំងឡាយមិនមែនចេះតែគិតហើយមិនធ្វើនោះទេព្រោះវាមិនអាចនាំដល់ផលសម្រេចវានាំតែរឿងអត់ប្រយោជន៍តែប៉ុណ្ណោះមួយវិញទៀតគេសង្កេតឃើញថាមានមនុស្សជាច្រើនមានភាពជោគជ័យក្នុងការងារនិងជីវិតរបស់ខ្លួនដោយហេតុថាគេយល់ច្បាស់ជាពិសេសនៅក្នុងរឿងកុលាបបៃលិនដែលមានតួអង្គចៅចិត្តជានិមិត្តរូបនៃសេចក្តីតស៊ូព្យាយាមហ៊ានធ្វើការងារដោយមិនខ្លាចនៃហត់ស៊ូទ្រាំក្រោមកម្ដៅថ្ងៃមិនចេះច្រណែននិន្ទានិងមិត្តជិតខាងឡើយមិនត្រឹមតែប៉ុណ្ណោះថែមទាំងជាគំរូកម្មដល់កម្មករផ្សេងផ្សេងទៀតផងដែរទីបំផុតចាស់ចិត្តក៏ខ្លាចជាមនុស្សជាទីទុកចិត្តរបស់លោកលួងរតនសម្បត្តិនិងខ្លាចជាបរោះក្នុងបេះដូងរបស់នាងគុណរីផងដែរមែនតែនទៅអ្វីក៏ដោយទុកតូចក្រាចក្តីឲ្យតែមានការតាំងចិត្តខ្ពស់ក៏គង់តែបានសម្រេចដូចយ៉ាងចាស់ចិត្តជាដើមបន្ថែមពីនេះនៅក្នុងរឿងសុផាតតួអង្គនរិនជាមនុស្សជាជានឹងការសិក្សាធ្វើឲ្យការរៀនសូត្ររបស់គេទទួលបានលទ្ធផលមិនល្អនេះអាចប្រហែលជាគេគិតតែលេងមិនធ្វើលំហាត់របស់គ្រូផងក៏មិនដឹងចេះតែពន្យាពេលថ្ងៃនេះថ្ងៃនោះដល់យូរទៅក៏ខ្លាចទៅជាទម្លាប់ជាប់ខ្លួនពិបាកនឹងកែ
រហូតទាល់តែសុផាតចូលមកណែនាំឲ្យចេះប្រឹងប្រែងទៅព្រៃមកណរិនខ្លះជាសិស្សពូកែនិងល្អជាងមុនតែម្ដងមួយវិញទៀតនៅក្នុងរឿងរាមកេរ្តិ៍វិញគេសង្កេតឃើញថាតួអង្គព្រះរាមដែលមានគោលដៅមួយយ៉ាងច្បាស់លាស់គឺដណ្ដើមនាងសីតាពីក្រុងរាពណ៍មកវិញព្រះរាមបានបញ្ចុះបញ្ចូលទស្សវាររបស់សុគ្រីពនិងមហាចម្ពូផងដែរដើម្បីរួមកម្លាំងគ្នាទៅរំដោះហេសីទីបំផុតព្រះអង្គក៏ទទួលបានជោគជ័យមែនសកម្មភាពទាំងនេះមិនមែនចេះតែធ្វើឬចេះតែគិតលេងៗនោះទេគឺព្រះអង្គពិតជាធ្វើយ៉ាងសស្រាក់សស្រាំបំផុតថ្លែងពីក្រុងរាពណ៍វិញធ្វើអ្វីមិនប្រកបប្រជាគ្មានគោលដៅអ្វីឡើយយកស្រីជាត្រីមុខទៅវិញហើយចេះតែបង្កើតបញ្ហាមួយទៅបញ្ហាមួយជាដរាបមិនប្រំដោះស្រាយសោះទីបំផុតក៏ពុំអាចសមប្រកបឡើយក្រុងលង្កាទាំងមូលក៏ត្រូវរលាយតែម្ដងសរុបសេចក្តីមកមនុស្សគ្រប់រូបត្រូវមានគោលដៅច្បាស់លាស់ហើយអនុវត្តកិច្ចការយ៉ាងម៉ត់ចត់បំផុតមិនមែនទុកការងារថ្ងៃនេះទៅធ្វើនៅថ្ងៃស្អែកនោះទេដោយហេតុថាពេលវេលាមិនរង់ចាំទៅណាម្នាក់ឡើយត្រូវប្រុងប្រយ័ត្នគ្រប់ភារកិច្ចទាំងអស់ពេលណាដែលអាចធ្វើបានត្រូវតែធ្វើដើម្បីកុំឲ្យការងារក៏ច្រើនពេកនោះទើបអាចសម្រេចជោគជ័យបានតួយ៉ាងដូចជាព្រះរាមចៅចិត្តនិងសុផាតជាដើមយោងតាមរយៈការបកស្រាយខាងលើគេអាចវិនិច្ឆ័យតម្លៃបានថាសុភាសិតខាងលើនេះពិតជាបានផ្ដល់នូវតម្លៃអប់រំយ៉ាងទូលំទូលាយក្នុងការក្រានរំលឹកដល់កូនចៅខ្មែរគ្រប់រូបឲ្យចេះប្រឹងប្រែងពេលវេលានិងសម្រេចកិច្ចការទាំងឡាយឲ្យបានទាន់ពេលវេលាមិនត្រូវយកលេសមកដាក់ខ្លួនឡើយក្នុងនាមជាសិស្សានុសិស្សគួរក៏បីធ្វើឲ្យមួយឲ្យបានច្បាស់លាស់និងរៀនសូត្រតាមអ្វីដែលល្អមិនត្រូវទុកកិច្ចការដែលនៅចំពោះមុខហើយងាកទៅធ្វើអ្វីផ្សេងឡើយគួរសម្រេចមួយឲ្យចប់សិនសឹមធ្វើអ្វីផ្សេងទៀតជាបន្តបើតទៅនឹងសេចក្តីអធិប្បាយនេះដែរប្រសិនជាបងប្អូនសិស្សានុសិស្សនៅតាមថ្នាក់វិទ្យាល័យឬក៏ប្រិមិត្តតាមដានតាមបណ្ដាញ YouTube មានចំណល់ត្រង់ណានោះអាចចូលជាសំណួរឬសរសេរ comment នៅខាងក្រោមវីដេអូនេះបានហើយខ្ញុំនឹងព្យាយាមបញ្ចូលម្ដងទៀតឬក៏បកស្រាយឡើងវិញតទៅជាមួយនឹងសៀវភៅនេះក៏ដូចជាសំណេរតាមសៀវភៅផងដែរបាទហើយជាចុងក្រោយនេះសូមជូនពរឲ្យបងប្អូនសិស្សានុសិស្សដែលរៀននៅតាមក្រុមវិទ្យាល័យរួមទាំងប្រិមិត្តតាមដានតាមបណ្ដាញ YouTube ទាំងអស់មានសុខភាពល្អនិងប្រឡងបានពិន្ទុល្អទាំងអស់គ្នាបាទប៉ុន្តែសូមកុំភ្លេចចូលទៅអនុវត្តបន្ថែមផងដើម្បីឲ្យការសរសេរឬក៏ភាពសុខជំនាញខាងសិស្សរបស់យើងគឺកាន់តែល្អជាងមុនសូមអរគុណ